ជា Matoum ក្រុបជំនឿសួរចំពោះប្រៃមិនទុកមកឯងបងប្អូនលោកញាយលោកតាទាំងអស់ដែលតាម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 នៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គមយុទ្ធភពទាំងអស់ជាទីគ្រប់ក្របអានបាទមកថ្ងៃនេះខ្ញុំបានបានលោកយកនៅអន្តរបទព័ត៌មានមួយទៀតហាយបានដែលមានចំណងជើងថាក្រសួងដាក់ចេញនឹងការបង្រៀនតាមអនឡាញដល់គ្រឹះស្ថានអប់រំបណ្ដោះបណ្ដាលតិចចិត្តទេក្រោមអាវ៉ាត់បាទ មករិច្ធិនីភ្នំពេញក្រសួងកាងារនិងបណ្ដុះបណ្ដាលបានដាក់ចេញនូវការបង្រៀននិងរៀនពីចម្ងាយឬក៏តាមអនឡាញសម្រាប់ឲ្យគ្រឹះស្ថានអប្របណ្ដុះបណ្ដាលវិជ្ជាជីវៈក្រោមអវ៉ាត់នាថ្ងៃទី31ខែធ្នូឆ្នាំ2020មកក្នុងគោលបំណងផ្តល់ឱកាសដល់សិក្ខាកាមសិស្សនិស្សិតយុវជនឬក៏អ្នកដែលកំពុងតែបំរើការ នៅតាមសហគមន៍គ្រិស្តស្ថានโรงចាក់ស្ថាប័ននានានិងប្រជាពលរដ្ឋទូទៅបានទទួលបានសេវាអប្របណ្ដោះបណ្ដាលបច្ចេកទេសនិងវិជាជីវៈដ៏សម្បូរបែបបាននឹងបណ្ដោះទំលាប់នៃការប្រើប្រាស់កម្មវិធីបណ្ដោះបណ្ដាលបច្ចេកវិទ្យាបាននឹងឧបករណ៍វៃឆ្លាតទាំងនៅក្នុងអំឡុងពេល មានវិបត្តនៅក្នុងការរៀបរដាលនៃជំងឺ Covid-19 នឹងតទៅអនាគតបាទបាទលោកអ៊ិតសំហេញរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដោះបណ្ដាលបានបន្តថាគោលការណ៍ណែនាំនេះនឹងឆ្លើយតបទៅនឹងយុទ្ធសាស្ត្រទី2ការធ្វើទំនើបកម្មប្រព័ន្ធអប្រំបណ្ដោះបណ្ដាលបុគ្គលិកទេនឹងវិជាជីវៈនៃផ្នែកការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យកាងារ នឹងបណ្ដោះបណ្ដាលវិជាជីវៈឆ្នាំ2019-2023ដែលចាំបាច់ក្រសួងត្រូវបង្កើតការប្រកួតការបណ្ដោះបណ្ដាលឲ្យសមរម្យនិងស្របតាមការរីកចម្រើនបច្ចេកវិទ្យានិងបដិវត្តឧស្សាហកម្មជំនាន់ទី4លោករដ្ឋមន្ត្រីបានបន្ថែមថាគោលការណ៍ណែនាំនេះនឹងបង្ហាញអំពីដំណើរការនៃការចော့ឈ្មោះជូរៀនការបង្រៀនការរៀន ការអនុវត្តផ្ទាល់ការប្រឡងនិងការត្រួតពិនិត្យវិ័យតម្លៃជាដើមបានដើម្បីអនុវត្តការបង្រៀននិងរៀនពីចម្ងាយឬក៏តាមអនឡាញក្រសស្ថាន TVET និមួយនិមួយបានត្រូវរៀបចំផែនការនិងសកម្មភាពកាងារមួយចំនួនរួមមានផែនការរយៈពេលខ្លី mathyom ning veng nei damna ka bongrien ning rien pi chamngai reka tam online robos kru sathan a baw nei nom sathasacha kru bachekateh aikeateh riep chom kaich taeng ba kaich taeng ka bongrien ba ka aikeasa me rien bot bonghan palet video bongrien tieng trusdai ning ka anuwat ba riep chom ning krob krong bontop bongrien រោងជាងបន្តពីសោតមន្តីបិសោតមូលដ្ឋានឧបករណ៍សំប្រយ័ងបង្រៀននិងរៀនពីចម្ងាយតាមអនឡាញទាំងផ្ទាល់និងការអនវត្ត។បាផ្នែកការចុះការសិក្សារបស់សិកាកម្មសិស្សនិស្សិតនៅតាមសាក្រេសគ្រឹស្ថានបាទ។ផ្នែកការប្រឡងបញ្ចប់ការសិក្សារបស់សិកាកម្មសិស្សនិស្សិតជាដើមបាទ។ មកក៏សូមគោរពការតាមដានទស្សនារបស់ប្រិយមិត្តគំមៃបងប្អូនលោកយាយលោកតាទាំងអស់បាទសូមមេត្តាជួយចុច Like Share ជួយ Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរសូមអរគុណសូមគោរពលា